បាទខ្ញុំបាទសូមគោរពជម្រាបសួរទៅដល់ប្រិយមិត្តពុកម៉ែបងប្អូនទូទាំងលោកតាទាំងអស់ជាទីគោរពរាប់អានបាទមកថ្ងៃនេះខ្ញុំបាទបានលើកយកនៅអត្តបទព័ត៌មានមួយទៀតឲ្យដែលមានចំណងជើងថាអញ្ញាធិការខេត្តស িম រាបប្រកាសឲ្យប្រជាពលរដ្ឋដែលប្រមូលផ្ដុំស្្នាក់នៅក្បែរជើងភ្នំកូលែនរួសរាន់ធ្វើដំណើរត្រឡប់ទៅផ្ទះវិញបាទ បាទក្នុងកំឡុងពេលប្រមាណថ្ងៃកន្លងអស់នេះមានពជាពលរដ្ឋមួយចំនួនទាំងក្នុងនិងក្រៅប្រទេសបានសម្រេចបោះតង់ចោលផ្ទះសំបែងកាងារនិងមុខរបរបាទហើយនាំគ្នាមកប្រមូលផ្តុំស្្នាក់នៅក្បែរជើងភ្នំកូលេនភូមិថ្មជលឃុំគុំត្បែងបាទស្រុកបន្ទាយស្រីខេត្តសៀមរាប បាទក្រ no, ោយមានការខុសឆ្គងប្រជាពិធបែបអប័យចំនឿបង្កឲ្យមានការយល់ច្រឡំបាននឹងមានផលពិភពថានឹងមានអពុទ្ធហេតុគ្រោះទឹកចំនួនលិចទូទាំងពិភពលោកបាទបាទយ៉ាងណាមិញយើងតាមការជួនតំណែងរបស់រដ្ឋបាលខេត្តសិមរាបនាថ្ងៃទី29សីហាឆ្នាំ2022ដើម្បីរក្សាសន្តិភាពធ្នាប់សាធារណៈសวัสดิភាពសុខគមារភាពប្រជាពលរដ្ឋ នឹងជៀសវាងបញ្ហាកើតឡើងផ្សេងផ្សេងជាយថាហេតុបងប្អូនប្រជាពលរដ្ឋក្នុងខេត្តសៀមរាបនិងក្រៅខេត្តត្រូវឈប់ជឿលើការខកស្ណារតាមបែបប្រជាពិថົນនិងបញ្ឆោតក្នុងការមកស្នាក់នៅប្រមូលផ្ដុំនៅក្នុងដីចម្ការនិងទីតាំងផ្សេងបាទព្រមទាំងសូមវិលត្រឡប់ទៅកាន់លំនៅឋានរៀងរៀងខ្លួនវិញចាប់ពីថ្ងៃចេញសក្តិជួនដំណឹងនេះតទៅ បាទបានអញ្ចឹងបងប្អូនបាទលមុំបាទលមុំឈប់ជឿហើយបាទព្រោះថាអពុទ្ធបាទដែលលោកខំវិស្នាបាទបានគូសស្នាថានឹងមានទឹកជំនន់លិចពិភពលោកបាទនៅប្រមាណថ្ងៃ29 30បាទនេះគឺបាទគ្មានការបិទនោះទេបាទគ្មានមូលដ្ឋានណាដែលថាបិទប្រកបនោះទេបាទអញ្ចឹង បងប្អូនផងវល់ຕະຫຼອດតែធ្វើការងារតែរកស៊ីធម្មតាវិញទៅវាប្រសើរជាងបាទបាទអរគុណសម្រាប់ការតាមដានទេសនារបស់ព្រៃមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទសូមជួយចុច subscribe ដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបានផងដែរសូមអរគុណសូមគោរពលា